កម្ពុជាក្រុមហេសបូឡាបាញ់រះរក عات ជាង60គ្រាប់ហោះទៅកាន់បន្ទាយកងទ័ពអ៊ីស្រាអែលនៅពេលមុននេះ One to bet One to bet គឺជា website កំសាន្ត online ល្អបំផុតគេនៅកម្ពុជាដែលបានបើកដំណើរការមកអស់រយៈពេល17ឆ្នាំទៅហើយបងប្អូនអាចចុច link Telegram ด้าน3ទៅចុចឈ្មោះដាក់ប្រាក់12ដុល្លារទៅទូលបានប្រាក់បន្ថែមមកវិញ12ដុល្លារពិតជាអស្ចារ្យទទួលបាន promotion ច្រើនជាសន្តិភកសម្ពន្ធបន្ទាប់ទៀត 2.12 Bạn Dương តាមការចុះផ្សាយរបស់មណានសាព័រមីន CNN បានដឹងថាក្រុមប្រដាប់អាវុធ Hezbollah របស់ប្រទេសលីបង់កាលពីថ្ងៃសកបានបានយករះគ្រាប់រកាយជាង60គ្រាប់ហោចឈួលទៅកាន់បន្ទាយតបអ៊ីស្រាអែលដើម្បីជាការសងសឹកទៅនឹងការសម្ឡັບអនុប្រធានក្រុមハマសទៅនៅទីក្រុងបេរុយតកាលពីដើមសប្តាហ៍នេះ ក្រមប្រដាប់អាវុធដែលគ្រប់គ្រងដោយរងមួយនេះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាជាផ្នែកមួយនៃការឆ្លើយតបដំបងចំពោះការធ្វើឃាតលោកបាសៃហ្សាលីអារូរីលោកមេដឹកនាំដ៏អង្អាចរបស់យើងចលនាតស៊ូអ៊ីស្លាមហេសបូឡាបានបញ្ញ្រះមីស៊ីល62ប្រភេទខខគ្នាសម្ដៅទៅលើបន្ទាយតបអាកាសមីរងនៅ ភៀកខាងជើងនៃប្រទេសអ៊ីស្រាអែលការធ្វើឃាតលោកអារូរីកាលពីថ្ងៃអង្គារក្នុងបន្ទាយក្រុមហេសបូឡានៅភូមិការតបងទីក្រុងបេរូទដែលមន្ត្រីការទូតជាតិសហរដ្ឋអាមេរិកបានប្រាប់សារព័ត៌មាន AP ថារៀបចំឡើងដោយអ៊ីស្រាអែលកំពុងបង្កើនភាពរន្ធត់ក្នុងការផ្ទុះភ្លើងសង្គ្រាមឆាកឆាយនៅតំបន់មជ្ឈមបូព៌ាបន្តតាមទៅទៀតទៅតាមនោះ ចាប់ពីផ្ទុះភ្លើងសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាមា៉ាស់កាលពីថ្ងៃទី7ខែតុលាឆ្នាំ2023មកនៅតាមតំបន់ព្រំដែនអ៊ីស្រាអែលលីបង់ក៏មានការបាញ់បោះគ្រាប់រកែកដាក់គ្នាទៅវិញទៅមកមិនមែនការស្រាក់ស្រាននោះដែរដោយរយៈពេល3ខែមកនេះមនុស្ស175នាក់បានស្លាប់អប ang ជីវិតនៅក្នុងប្រទេសលីបង់ក្នុងនោះមានជនស៊ីវិលជាង20នាក់ room ទាំងអ្នកសារព័ត៌មាន3អ្នកផងដែរស្របពេលជាមួយគ្នានេះការបាញ់គ្រាប់រកែតស្រោចដូចទឹកភ្លៀងពីសํานាក់ក្រមហែនសបូឡាក៏ត្រូវបានគេវិលឃើញផងដែរថាគឺដើម្បីជួយជ្រុំជ្រែងទៅដល់ក្រមប្រដាប់អាវុធប៉ាឡេស្ទីនហាម៉ាដែលកំពុងជាប់ដៃធ្វើសង្គ្រាមនៅក្នុងតំបន់កាសាដែលរហូតមកដល់នៅពេលនេះមានប្រជាជនស្លូតត្រង់ប្រមាណ20000 2600អ្នកទៅឲ្យបានស្លាប់អបអងជីវិតក្រោមការទម្លាក់គ្រាប់បែកតាមដានអាការនឹងការវាញសន្ទប់តាមដីគោពីសํานាក់កងកម្លាំងតបរបបអ៊ីស្រាអែលនោះជាចុងក្រោយបាទសូមជម្រាបលា